ទឹកលមៃសូដាគឺជាទឹកសូដាដែលមានលីលមៃដំបងគេដែលមិនធ្លាប់មានពីមុនមកជាទឹកលមៃស្រស់ដែលមានជាតិបាហៃ 25% នៅពេលដែលយើងបានពិសាទឹកលមៃសូដាហើយវាធ្វើឲ្យយើងមានអារម្មណ៍ស្រស់ស្រាយពិសាទឹកលមៃសូដាវានឹងបន្ថែមជាតិទឹកដល់រាងកាយរបស់យើងនិងជួយដល់ការរំលាយអាហាររបស់យើងផងដែរព័ត៌មានលម្អិតសូមទំនាក់ទំនងលេខទូរស័ព្ទ012 33 66 41 010 49 44 48